រមន្បានស្រីអ៊ីតផ្ទុះប្រតិកម្មដាក់ឲ្យចាំចាំទៅអធិរាជមហាសច្ចក្រោយពីប្រមាថអ្នកមានគុណតារាកំ pl ိုင်းសម្បោវវោហាសັບអ្នកនាងស្រីអ៊ីតបានផ្ទុះប្រតិកម្មដាក់ឲ្យចាំចាំបន្ទាប់ពីបុគ្គលមេញដែលគេស្គាល់ថាជាអធិរាជមហាសច្ចបានរិះគន់និងចេប្រមាថតារាចម្រៀងនីចើមនិងនីក្រូចដែលត្រូវជាបងប្អូននិងក្រុមបង្កើត មួយយោងតាមសម្ណីរបស់តារាកំ plaign ស្រីអ៊ីតបានឲ្យដឹងថាបុគ្គលម្នាក់នោះមិនត្រឹមតែបានជេរប្រមាថនេះជើមនេះក្រូចប៉ុណ្ណោះទេពលគឺថែមទាំងប្រមាថដល់ម្ដាយរបស់នាងផងដែរតារាកំ plaign ស្រីអ៊ីតបានលើកឡើងថាបើកភ្នែកមិនសบายចិត្តទេมองសូមផ្ដាំទៅលោកឯងថាកុំប៉ះមកអញអញក៏មិនព្រឺរោមដែរធ្វើឲ្យអញក្រ럽កុំចាស់ក្បាលហើយថោកឲ្យអញជីអញមិនចង់ល្បីទេតារាកំ plaign ស្រីអ៊ីតបានបញ្ជាក់ថា អញមិនចង់ប្របីជាមួយមនុស្សដោយពួកឯងនេះទេបើមិនបះម៉ែអញអត់ពីកនិយាយមែនបានយកម៉ែអញមកនិយាយនៅមិនស្អប់មែនកញ្ចាស់ក្បាលហើយមិនដឹងអីតិចស្លាប់មិនចាស់សំបញ្ជាថាប្រតិកម្មរបស់តារាកំ pl ែងស្រីអ៊ីតខាងលើបន្ទាប់ពីម្ចាស់ករណី Facebook ដែលមានឈ្មោះថាអធិរេកមហាសច្ចបាន risk គុណថាអាចរោចអាចជើមពួកឯងគ្មានអីអស់ចាសម្រាប់អញទេ ហើយនាំគ្នាប្លុកទេលេក្រាមអាញ់ងាប់ទាំងមួយទៀតក៏អាញ់មិនរស្ើបរំ플ោកអាញ់ដែរបាទរជ្ជពត្តិអត្តបទពរមនីនេះដែរសំបញ្ចាប់តែប៉ុណ្ណេះនឹងសំបន្តជូននៅអត្តបទពរមនីថ្មីមួយទៀតដែលនាយយំពីមាសនីតារំលឹកទាំងឈឺចាប់26ឆ្នាំដែលឪពុកបោះបងចោលដែលរជ្ជជំរៀងកញ្ញាមាសនីតាបានរំលឹកទាំងអារម្មណ៍ឈឺចាប់បន្តពីឪពុកបង្កើតបោះបងរយៈពេល20ឆ្នាំ ធ្វើឲ្យនាងរសនៅយ៉ាងកំសត់ជាមួយអ្នកម្ដាយនិងបងប្រុសដារាចំរៀងមាសនីតាបានលើកឡើងថារយៈពេល6ឆ្នាំដែលខ្ញុំបានជួបឪពុកបង្កើតដែលផ្ដាល់កំណត់ឲ្យខ្ញុំឬគាត់ក៏ចាក់ចិញទាំងដែលខ្ញុំមិនតាន់បានឃើញពលឹកថ្ងៃ រដូវកំសត់របស់ខ្ញុំមនឹកស្មាតាកម្មវិធី Cambodian <Sanly> Idol ដែលផ្ដល់ពន្លឺជីវិតឲ្យខ្ញុំហើថែមទាំងផ្ដល់នៅសក្តីមួយដែលនឹងជួបឧបពកកម្មកើតខ្ញុំមិនសឹងតែមិនជឿថារយៈពេល26ឆ្នាំខ្ញុំអាចជួបគាត់តារាស្រីមាសនីតាបានបន្តថាដោយម្ដាយខ្ញុំដើរតួជាប្រពន្ធស្រីផងមិនហត់នឿយបោះសំរាមលាងចាន សេច chn ូលគ្រប់បែបយ៉ាងគឺដើម្បីកូននារីដែលរងមមបំផុតបើទោះសុំទៀនគេក៏ដោយឲ្យតែកូនបានឆ្អែតនិងក្តីសុខទោះខ្លួនលំបាកខ្ញុំបានរីកធំធាត់បានសពថ្ងៃនេះគឺនារីកំសត់ម្នាក់ដែលជាមេដាយដល់ឥឡូវនេះខ្ញុំបែរជាទទួលពាក្យថាម៉េចក៏មិនដឹងគុណឪពុកម៉េចក៏មិនរំលងគាត់បើសិនជាបងដឹងរឿងពិតបានបងដឹងខ្ញុំមិនបានផ្លិចឬផ្លិចគុណទីខ្ញុំចាំចេញខ្ញុំសងគុណគាត់ចេញ ដោយមិនរមើលគុណឪពុកទេកញ្ញាមីនីតាបាននិយាយតិថាបើទោះបីជាឪពុកខ្ញុំបង្កើតចោលក៏ដោយក៏ខ្ញុំសូមក្រៅសំពះ៣ដងដដ ael ព្រោះខ្ញុំមិនផ្លិចគុណឬកំណាទេខ្ញុំជាមនុស្សស្ងប់ស្ងាត់បំផុតខ្ញុំមិនចេះរៀបរាប់ទេប្រកដណាស់មីនីតាគេសង្កេតឃើញថានាងតែងតែធ្វើបានល្អជំនាញជំនួសនិងសម្លេងមโนសេចក្តីតនាក៏អូនក៏អើរបស់របស់គេខណៈចំនួនអ្នកគាំទ្រការឡើងជាលំដាប់ យានាចាប់តាំងពីបានចាប់ការប្រឡងកញ្ញាពៅស្រីមាសហៅមាសនីតាគឺទទួលបានទីផ្សារការងារទាំងការឡាងឆាកនិងការថតសម្អាងការជាបន្តបន្ទាប់